กราบถวายบังคมพระราชกุลประสงค์ครบองค์ปองปนชวนรวมจิตจิตที่สลั่นថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំមានសារបន្តមួយទៀតដើម្បីផ្ញើជូនព្រះដេចគុណប្រសងគ្រប់អង្គបងប្អូនជនរួមជាតិជាពិសេសនៅទីក្រុងភ្នំពេញនិងខេត្តកណ្ដាលកាលពីថ្ងៃទី20នោះខ្ញុំប្រកាសថាខ្ញុំមិនបានឲ្យប្រកាន់យកវិធានការតឹងតែងហួសហេតុពេកទេដោយសារតែតាមដានពិនិត្យមើលព្រឹត្តិការណ៍វិវត្តក្នុងរយៈកាល2ថ្ងៃកន្លងទៅនេះ3ថ្ងៃកន្លងទៅនេះចំនួនអ្នកឆ្លងគឺនៅបន្តចំនួនទីកន្លែងដែលត្រូវបិទនិងស្រាវជ្រាវក៏កាន់តែមានការលំបាកបូករួមទៅដោយភាពរាយប៉ាយនៃបញ្ហាដែលធ្វើឲ្យយើងត្រូវប្រកាន់យកនៅវិធានការចាំបាច់មួយចំនួនផ្សេងទៀតនៅក្នុងនោះវិធានការទី1ត្រូវបានស្នើឡើងដោយរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាសម្បិតនៅសាលារៀនទាំងនៅទីក្រុងភ្នំពេញនិងខេត្តកណ្ដាលចំនួន2សប្ដាហ៍យ៉ាងតិចនេះគឺជាវិធានការដើម្បីឆ្លើយតបជាមួយនឹងកិច្ចការពារសម្រាប់គ្រូបង្រៀនសិស្សានុសិស្សនិស្សិតនៅក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលផងដែរទាំងសាលារដ្ឋនិងឯកជនត្រូវធ្វើដូចគ្នាដែលក្រសួងអប់រំរដ្ឋមន្ត្រីក្រសួងអប់រំយុវជនកីឡានិងប្រកាសក្នុងពេលបន្តិចទៀតនេះជាមួយគ្នានេះដែរខ្ញុំក៏សូមយកឱកាសនេះខ្ញុំប្រកាសថាខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះបងប្អូនដែលទៅរៀបពិធីមង្គលការទាំងឡាយគឺប្រសិនបើអាចពន្យាបានគឺសូមពន្យាប្រសិនបើមិនអាចពន្យាបានទេសូមមេត្តាកាត់បន្ថយចំនួនមនុស្សឲ្យនៅតិចបំផុតតាមដែលអាចធ្វើទៅបាននេះគឺជាវិធានការដើម្បីឆ្លើយតបជាមួយនឹងការរីករាលដាលក្នុងទ្រង់ទ្រាយតែមកដល់ពេលនេះទំហំប្រតិបត្តិការរបស់យើងកាន់តែធំទៅធំទៅមុខសញ្ញាដែលត្រូវគ្រប់គ្រងក៏កាន់តែច្រើនដូច្នេះអ្នកដែលត្រូវរៀបការកូនខ្ញុំប្រកាសថាខ្ញុំពិតជាមានការយល់នៅការលំបាកចំពោះការរើសពេលវេលាក្នុងការរៀបអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីដូច្នេះនៅសល់ពេលវេលាប្រសិនបើអាចពន្យាបានគឺពន្យាប៉ុន្តែប្រសិនបើមិនអាចពន្យាបានទេក៏សូមមេត្តាកាត់បន្ថយមនុស្សចូលរួមដើម្បីរក្សានៅវិធានការសុខាភិបាលនោះគឺរក្សាគម្លាតសុវត្ថិភាពហើយជៀសវាងនៅការរៀបអាពាហ៍ពិពាហ៍រួចហើយមានជំងឺការឆ្លងរាលដាលនៅក្នុងក្រុមគ្រួសារដែលទើបរៀបអាពាហ៍ពិពាហ៍ថ្មីខ្ញុំប្រកាសថាខ្ញុំក៏សូមអំពាវនាវចំពោះប្រជាពលរដ្ឋដែលរងដែលមានការពាក់ព័ន្ធទាំងឡាយសូមធ្វើកិច្ចសហការក្នុងនឹងអ្នកដែលរត់តាក់ស៊ីរត់ម៉ូតូឌុបកង់បីឬផាសេបដែលបានពាក់ព័ន្ធជាមួយនឹងទីកន្លែងដែលមានការប៉ះពាល់សូមមកយកសំណាក់រួចហើយបន្តការធ្វើចិត្តល័យស័ករៀបចំការធ្វើចិត្តល័យស័កខ្ញុំប្រកាសថាខ្ញុំសូមអង្វរករចំពោះប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញរបស់យើងប្រសិនបើគ្មានការចាំបាច់ទេសូមមេត្តាកុំចេញខាងក្រៅដើម្បីជៀសវាងនឹងការឆ្លងរីករាលដាលដែលយើងមើលមិនឃើញអាចនិយាយបានថាពេលនេះលំបាកជាងព្រឹត្តិការណ៍3វិជ្ជការនិងលំបាកជាងព្រឹត្តិការណ៍28វិជ្ជការទៅទៀតព្រោះយើងឃើញពន្លឺខ្លះប៉ុន្តែនៅទីងងឹតក៏នៅមានច្រើនដែលយើងមិនតន់អាច
รกคืนต่ตามสถาบันสำหรับการประชุมเนียนี้ปัญญาบ้านก็ปัญญาปัญญาบรรบานเตก็หายเพื่อตามออนไลน์ขยมประกาศนาขยมก็เตอร์ปิกรูชมวยนั่งสำได้กลาหอมซอกเข่งก็โดยเชื่อปิกรูชมวยนั่งกรรมวิธีแต่เตอร์สมโพธิในสันทากีในติกรมุปิงดังใบหนังไอ้ลุบจอลในกรรมวิธีนุโปรธาสเพียบแก่ทัดในขนมหลวงในปัญหาได้เตอร์พิจารณาดังใบเรียบจ้อมสันดับนอบไอ้บ้านหล่อព្រោះចំណុចនេះគឺជាចំណុចងាយរងគ្រោះដោយសារនេះគឺចំកណ្ដាលប្រទេសតែម្ដងគឺនៅក្នុងរាជធានីដែលជាបេះដូងរបស់ប្រទេសខ្ញុំប្រកាសណាខ្ញុំមិនបិទចំពោះសកម្មភាពសេដ្ឋកិច្ចនោះទេជារោងចក្រសាគ្រាសភោជនីយដ្ឋានអាហារដ្ឋានប៉ុន្តែក៏សូមឲ្យមានការយកចិត្តទុកដាក់រក្សាគម្លាតសុវត្ថិភាពឲ្យបានម៉ត់ចត់ខ្ញុំប្រកាសថាខ្ញុំនៅតែបន្តប្រគល់នៅអំណាចសម្រាប់អភិបាលរាជធានីនិងខេត្តធ្វើការបិទចំពោះភោជនីយដ្ឋានអាហារដ្ឋានឬកន្លែងលក់ដូរណាដែលមិនគោរពទៅតាមវិធានសុខាភិបាលយើងធ្វើនេះតាមបីរក្សានៅមុខរបរនិងប្រាក់ចំណូលរបស់បងប្អូនក៏ប៉ុន្តែយើងក៏ត្រូវតែធានាធ្វើយ៉ាងណាដើម្បីឲ្យប្រទេសរបស់យើងប្រជាជនរបស់យើងមិនមានការឆ្លងនៅ COVID-19 ប៉ុន្តែហើយវាជាការលំបាកក៏ប៉ុន្តែវាជារឿងចាំបាច់ដែលត្រូវតែធ្វើដោយខានមិនបានខ្ញុំសូមឲ្យអេដាមអភិបាលរាជធានីភ្នំពេញបន្តការចែកម៉ាស់ឲ្យប្រជាពលរដ្ឋរបស់យើងអ្នកក្រីក្រដែលនៅតាមផ្សារលក់ដូរនៅទីកន្លែងការងារមួយចំនួនទៀតតែគាត់ខ្វះម៉ាស់ប៉ុន្តែសម្រាប់អ្នកដែលមានម៉ាស់ហើយនោះធ្វើដំណើរតាមផ្លូវចាំបាច់ត្រូវពាក់ម៉ាស់សូមមេត្តាគិតគូរអំពីសុវត្ថិភាពនិងសុខភាពផ្ទាល់របស់បងប្អូនដោយចាប់ផ្ដើមពីមនុស្សម្នាក់ម្នាក់ម៉ាស់គឺជាវិធីដែលងាយក្នុងការដោះស្រាយបញ្ហាដល់រອບទាំងម៉ាស់ពេទ្យម៉ាស់កណាត់រອບទាំងកម៉ាដែលត្រូវប្រើប្រាស់ផងដែរដើម្បីរក្សាសុវត្ថិភាពនៅក្នុងកលៈទេសៈដ៏លំបាកនេះបន្ទាប់ថាកាលពី3ថ្ងៃមុនកាលពីថ្ងៃទី20ខ្ញុំប្រកាសថាខ្ញុំមិនបានដាក់ចេញនៅវិធានការទាំងនេះទេដើម្បីយើងពិនិត្យថាតើកម្រិតនៃការរីករាលដាលដល់កម្រិតណាប៉ុន្តែមកដល់ពេលនេះមិនមានការថមថយទេចំនួនឆ្លងនៅក្នុងសហគមន៍គឺនៅបន្តហើយយោងទៅលើស្ថានភាពដែលយើងកំពុងតែយកសំណាក់ដែលមានកិច្ចសហការពីអ្នកពាក់ព័ន្ធទាំងអស់ឃើញថាចំនួនសំណាក់នៅសល់ច្រើនយ៉ាងនេះយើងរកឃើញ13ករណីរួចស្រេចទៅហើយម៉ាស៊ីនទាំងឡាយក៏មិនទាន់បានបញ្ចប់នៅឡើយទេដូច្នេះចំនួនឆ្លងក្នុងរវងតែរយៈពេល3ថ្ងៃប៉ុណ្ណោះគឺចំនួនឆ្លងឡើងជិត100នាក់ដែលជាចំនួនឆ្លងមិនធ្លាប់មានតាំងពីពេលដែលយើងបានដែលមានជំងឺ COVID ចូលមកក្នុងផ្ទៃប្រទេសរបស់យើងខ្ញុំប្រកាសថាខ្ញុំសូមអំពាវនាវចំពោះបដិជនប្រសង់គ្រប់ព្រះអង្គសូមការយោគយល់ពីបដិជនប្រសង់គ្រប់ព្រះអង្គសូមការយោគយល់ពីប្រជាជននៅក្នុងខេត្តនៅក្នុងរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលហើយសម្រាប់ប្រជាពលរដ្ឋដែលនៅតាមបណ្ដាខេត្តប្រសិនបើអាចពន្យាបានក្នុងការធ្វើដំណើរមកកាន់ទីក្រុងភ្នំពេញក៏សូមពន្យាសិនដើម្បីទុកឱកាសឲ្យរាជធានីភ្នំពេញដោះស្រាយបញ្ហានេះជៀសវាងការកកកុញស្ទះចរាចរណ៍ដែលនោះក៏ជាមូលហេតុមួយ
ขนงจำนามูลเหตุในกาจำลองดอลจำลองปีคลีตะเนียพองได้สมบองโปนสับไซเนซ่าระบอกชมนี่ไอบานชับไปแซครุปในตุ่มเนตตุ่มน้องแตะตองจมวยนึงกาสับไซปอดเมียนนี่จูนซาสำเร็จนี่ไอบานเลื่อนบอมพอดตะการไปเชื่อบรอดประซองนั่งไปเชื่อบรอดได้รู้ในที่กรงหลงเป็นนั่งแค่กระดาลก็โดยเชื่อประชาชนในตู้เตียงปฏิชมประกาศนาขยมปัจจุบันการตึกตอลปัญแต่ขยมประกาศนาขยมขมิ้นจมเรือไว้กระไรแต่ปีเลือกล้างในวิทยานาคามวยจมลุ่นโดยตาบานเลือกรวยมหายสมอคุณอภุคุณนังอคุณ